សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមារីស៊ីអិលដោយតទៅជួនពរឲ្យឆាប់ជាសះស្បើយកៅសីហានាំសឺសធេរាទៅមន្ទីរពេទ្យនិងពិគ្រោះផ្នែកចិត្តសាស្ត្រហើយជាការពិតណាស់អ្នកនាងសឺសធេរាគឺជាតារាសម្ដែងស្រីមួយដួងដែលមានប្រជាប្រិយភាពយ៉ាងខ្លាំងជាមួយនឹងភាពជោគជ័យលើវិថីសិល្បៈគេក៏បានសង្កេតឃើញថាតារាស្រីរូបនេះធ្លាប់បានផ្អាកការងារសិល្បៈជាង10ឆ្នាំក្រោយពីបានរៀបការរួមសាងគ្រួសាររួចមកក្រោយ
ជាកូនប្អូនទូយ៉ាងកាលពីពេលថ្មីៗនេះអ្នកនាងស៊ីសធីរាបានវិលត្រឡប់ចូលសម្ដែងវិញឋានៈកូនប្រុសស្រីរបស់អ្នកនាងកាន់តែធំដឹងក្តីហើយស្របពេលចូលប្រឡូកលោកវិថីសិល្បៈមិនបានប៉ុន្មានផងនាងត្រូវបានគេដឹងថាបច្ចុប្បន្ននេះកំពុងមានជំងឺប្រចាំកាយដោយតារាស្រីរូបនេះធ្លាប់បានបង្ហើបប្រាប់ជារឿយៗថាជំងឺមួយនេះកើតឡើងមកអស់ជាច្រើនឆ្នាំហើយក្រោយលាក់ទុកជំងឺអស់ជាច្រើនឆ្នាំមកនេះកាលពីថ្ងៃទី23ខែ